បងប្អូនឃើញទេធំជាងទីទៀតត្រីនេះញាក់សាច់ណែដល់ពេលមានអីប្រៀបធៀបគ្នាអញ្ចឹងបានដឹងថាគេធំខ្លាំងទីពីរมันបានប៉ិនត្រីមួយព្រះជាម្ចាស់ហើយនៅនេះត្រីเราប៉ិនទីលោកអើយមើលណែអីគេហែលតន្ទឹមគ្នាលេងណែអូយនេះអានេះធំជាងទីទៀតនេះក៏ទៅណែនៅស្រុកអាមេរិកនេះស្អីក៏ធំមែននេះសំបីតែត្រីខ្វាយគេក៏ធំដែរណែអូប៉ិនទីហើយបងប្អូនហើយអាពីរនេះវាធំជាងទីទៅទៀតម្នាក់នេះមកដែរ Hello អីយ៉ាអីយ៉ាលឺភ្លេងមិនបានម្នាក់ហ្នឹងឥឡូវនេះខ្ញុំទំដើរមកដល់អាគារលេខ3អញ្ចឹងខ្ញុំត្រូវដើររកអាគារលេខ6កំពុងតែគិតថាខ្លួនឯងប្រហែលជាវែងផ្លូវខ្ញុំកំពុងគិតថាខ្លួនឯងវែងផ្លូវព្រោះឥឡូវខ្ញុំនៅម្នាក់ឯងទៅរកគ្នាសិនឯណាអាគារលេខ6អាខំអានេះ Tower 5 ហ្នឹងខ្ញុំនៅ Tower លេខ6អានេះលេខ5ឯងតោះខុសផ្លូវឲ្យបងប្អូនទៅរកអាលេខ6វិញនេះបងប្អូនហើយនៅស្រុកនេះគេប្រាប់យើងណាឃើញទេត្រូវតែប្រយ័ត្នខ្លួនឯងពីព្រោះវាអាចមានកពើឬពស់នៅ Florida នេះអារឿងឲ្យតែមានទឹកមានកពើមានពស់ហ្នឹងរឿងសាមញ្ញរបស់គេហើយនេះនៅក្នុងរីសតគេណាបងប្អូនអើយមើលពេញប៉ោះគេមើលផ្លែសន្ធឹកនេះគេដាំអូយល្អណាស់លោកអើយជីងកាមមែននេះអានេះជីងកាមល្អណាស់អូយមើលសាឡាត់គេណាលោកអើយជំរាបសួរបងប្អូនអំពូមីមីងលោកបងអ្នកម្ដាយទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូនេះខ្ញុំនៅក្នុង Channel YouTube បូសុគន្ធាឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុង Resort មួយដែលនៅក្នុងទីក្រុង Orlando នៃរដ្ឋ Florida បងប្អូនទាំងអស់គ្នាខ្ញុំអត់ស្គាល់ទីនេះទេហើយខ្ញុំមកដល់ក៏ជាអ្នកដំណើរដែរហើយមូលហេតុដែលបានមកដល់ទីនេះគឺបងស្រីគាត់ជាអ្នករៀបចំឲ្យអញ្ចឹងមិនសូវស្គាល់ទីនេះទេតែអីដែលខ្ញុំភ្ញាក់ផ្អើលខ្លាំងជាងគេហ្នឹងគឺកាលពីយប់មិញពួកយើងធ្វើដំណើរចេញអំពីទីក្រុង Jacksonville មកដល់ Orlando នេះប្រហែលជាខ្ទង់ម៉ោង 9 កន្លះឬម៉ោង 10 យប់អញ្ចឹងខ្ញុំក៏អត់បានឃើញថាតើទិដ្ឋភាពកន្លែងដែលខ្ញុំស្នាក់នៅហ្នឹងវារូបរាងបែបម៉េចស្រស់ស្អាតបែបម៉េចក៏ខ្ញុំអត់បានឃើញដែរហើយខ្ញុំក៏អត់ដឹងដូចគ្នាប៉ុន្តែនៅពេលដែលព្រឹកឡើងភ្ញាក់ឡើងខ្ញុំបានដើរមកជុំមិនដល់មកជុំទេបងប្អូនអរគ្នាប្រហែលជាអាចនឹងខាងក្រោយអាគារដែលខ្ញុំស្នាក់នៅនេះឃើញទិដ្ឋភាពគេអូយស្រស់ស្អាតខ្លាំងមែនតើបងប្អូនអរគ្នាហើយទីនេះធំមែនតើនៅកន្លែងនេះខ្ញុំមិនដឹងថាមានប្រមាណ building ទេប្រមាណអាគារទេនៅក្នុងកន្លែងគេហ្នឹងប៉ុន្តែខ្ញុំគ្រាន់តែដឹងថាខ្ញុំនៅអាគារទី6ហើយក្រោយអាគារទី6របស់ខ្ញុំហ្នឹងគឺគេធ្វើជាលក្ខណៈដូចស្រះសិប្បនិមិត្តគេជីកស្រះហ្នឹងរួចហើយគេដាក់ទឹកដាក់អីចឹងទៅហើយគេដាំដើមឈើអីជុំវិញមួយជុំហ្នឹងមានត្រីមានកងានមានទាមានអណ្ដើកមានអីអូស្អាតខ្លាំងមែនតើបងប្អូនទាំងអស់គ្នាបើនិយាយពីរឿងអាគារទំនើបក៏មានដែរតែអត់បានថតជូនបងប្អូនទាំងអស់គ្នាឲ្យជាលំអិតអីប្រហែលទេព្រោះខ្ញុំចូលចិត្តសត្វចូលចិត្តធម្មជាតិច្រើនជាងអញ្ចឹងខ្ញុំថតសត្វថតធម្មជាតិថតអីដែលខ្ញុំចូលចិត្តជូនបងប្អូនយើងមើលទៅជាភ្នែកឃើញហើយមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើយើងកំពុងធ្វើការហត់នឿយអីពេលយើងឃើញទិដ្ឋភាពអស់ហ្នឹងទៅវាដូចជាការសម្រាកការកំសាន្តរបស់យើងមួយដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលយូរអញ្ចឹងបងប្អូនទៅទស្សនាទិដ្ឋភាពនៅទីនេះស្រស់ស្អាតត្រជាក់ភ្នែកហើយមានអារម្មណ៍ថាបានមើលហើយដោយរំសាយទុកកង្វល់បាត់ stress ពីការងារខ្លះដែរណាចាអញ្ចឹងលេងchơiបងប្អូនយើងទស្សនាដោយបើបញ្ជាក់ជូនពីខាងដើមចឹងដោយសារខ្ញុំអត់ស្គាល់ទីនេះទេអញ្ចឹងខ្ញុំក៏មិនមានប័ណ្ណអត្ថាធិប្បាយអីឲ្យច្បាស់លាស់ឲ្យបងប្អូនបានដឹងថាម៉េចដែរប៉ុន្តែគាត់ថាឃើញទិដ្ឋភាពស្អាតចាអញ្ចឹងទស្សនាកំសាន្តដូចតទៅនេះបងប្អូនហើយនៅស្រុកនេះគេប្រាប់យើងណាឃើញទេត្រូវតែប្រយ័ត្នខ្លួនឯងពីព្រោះវាអាចមានកពើឬពស់នៅ Florida នេះអារឿងឲ្យតែមានទឹកមានកពើមានពស់ហ្នឹងរឿងសាមញ្ញរបស់គេហើយព្រោះថាគេដាក់សញ្ញាអញ្ចឹងឲ្យយើងចំណាំហើយបើសិនយើងឃើញកពើឬពស់អីយើងអាចតាក់ទងទៅខាង Animal Control គេបានមានន័យថាខាងគ្រប់គ្រងសត្វគេមកចាត់ចែងអីឲ្យយើងនេះនៅក្នុងរីសតគេណាបងប្អូនអើយមើលពេញប៉ោះគេមើលផ្លែសន្ធឹកនេះគេដាំនេះនោះអានោះអីគេខ្មែរយើងហៅអីគេបងតាំងអាវអីនោះ
នេះឈ្មោះគេនេះប៉ុន្តែខ្ញុំមិនដឹងខ្មែរហៅអីភ្លេចឈ្មោះ Chị bảy mua nữa. ណែអានេះដាក់បចាបាទនេះវិញអូយល្អណាស់លោកអើយជីងកាមមែននេះអានេះជីងកាមនោះល្អណាស់អូយមើលសាឡាត់គេណែលោកអើយនេះគេដាំនឹងអាទឹកស្អីគេនេះស្អីគេបងអាហ្នឹង hydroponic ឯអាហ្នឹងនឹងហៅអីទេណាល្អរបស់គេល្អមែនតើអានេះក្នុង resort គេណាមិនមែននៅក្នុងផ្ទះក្នុងអីគេ resort គេអូយដាក់ដាំលេងអូយនេះ strawberry អូយ my favorite ខ្ញុំចូលចិត្តណាស់តែអត់ផ្លែដែរផ្លែទូចញ៉នោះគេរៀនផ្លែហើយជាក្តៅពេកបងព្រោះនៅ Florida នេះក្តៅព្រះជាម្ចាស់ហើយនៅនេះត្រីឡប៉ប៉ាន់ទាលោកអើយមើលណែអីគេហៅតន្ទឹមគ្នាលេងណែអូយនេះអានេះធំជាងទាទៀតនេះអូប៉ុនណានអីអូយមើលអាពណ៌មាសមួយនោះគេកលាច់ខ្លួនគេណែអូគេរាំតាមភ្លេងមែនហ្នឹងហើយយោដល់ហើយក៏ទៅណែនៅស្រុកអាមេរិកនេះស្អីក៏ធំមែននេះសំបីតត្រីខ្វាយគេក៏ធំដែរណែអូប៉ាន់ទាហើយបងប្អូនហើយអាពីរនេះវាធំជាងទាទៅទៀតអូយត្រីមាសនេះតែត្រីមាសអានេះគេឲ្យយើងឃើញគេឲ្យយើងប៉ងប្រាថ្នាយើងមានបំណងប្រាថ្នាអីយើងប្រាថ្នាទៅប្រាថ្នាហើយប្រឹងសម្រេចខ្លួនឯងទៅណាយើងប្រឹងយើងប្រាថ្នាហើយយើងឧស្សាហ៍ព្យាយាមផងតើមកយើងក៏នឹងសម្រេចតាមក្តីបំណងអូយធំមែនមើលណែឡើងកម៉ាប់អូយត្រីគេនេះសុខភាពល្អណាមិននឹងកបឹបអូយហើយទឹកគេក៏ថ្លាល្អទៀតអីយ៉ាម្នាក់នេះមកដែរ Hello អូយគេទៅហើយជើងគេភ្លេកខ្លាក់ទៅហើយអូយសប្បាយភ្នែកណាមកកន្លែងនេះខ្ញុំមិនដឹងថាគេហៅតែស្អីទេបងប្អូនហើយនៅក្នុងទីក្រុង Orlando ហើយបងស្រីគាត់នាំមកប៉ុន្តែនៅក្នុងកន្លែងនេះដូច resort គេចឹងណា resort គេហ្នឹងអាគារគេអូយ building គេមកកណូប្រអិនព្រះអង្គហើយនឹងពីណាទៅណីខ្លះទេហើយខ្ញុំនេះមិនស្គាល់ទេខ្ញុំដើរតាមគេដែរទេអញ្ចឹងបងស្រីគាត់នាំដល់ណាខ្ញុំក៏ថតដល់នឹងអញ្ចឹងទៅអញ្ចឹងមកអធិប្បាយជូនបងប្អូនស្ដាប់ថាកន្លែងនេះកន្លែងអីខ្ញុំវាមិនដឹងទេតែគាត់តែដឹងថាវាស្អាតហើយនេះខ្ញុំចូលចិត្តម្នាក់នេះអូយមកមៀតកន្លងកម៉ាប់ Hey baby អូមកហើយនេះបងប្អូនឃើញទេធំជាងទាទៀតត្រីនេះញាក់សាច់ណែដល់ពេលមានអីប្រៀបធៀបគ្នាអញ្ចឹងបានដឹងថាគេធំខ្លាំងទាពីរมันបានប៉ិនត្រីមួយអាយអូយគេទៅធំមែនតើនេះដល់ពេលមែនពោះគ្នាចេះទៅបានដឹងថាត្រីធំជាងទាពីរมันបានប៉ិនត្រីមួយអូយមកគេហៅបដិញគ្នាពីទៅណាគេទេនោះអូបដិញគ្នាដល់ហើយមកគេដូចមានកន្លែងឆប់ដល់ហើយម្នាក់នេះបើមានស្នេហ៍ដាក់ឲ្យនេះដល់ហើយក្តៅគេនាំកូនមកសម្រាកនៅក្រោមម្លប់ឈើអូយលោកអើយលោកមានក្តីសុខណាយើងណែខាងនេះវិញមានអ្នកជ្រោកម្លប់មានអ្នកនៅហាលក្តៅនេះបងប្អូនទាំងអស់គ្នាមិនមែនមាត់បឹងឯណាទេនេះកដាល resort គេក្រៅ resort គេនេះសបោត្រីទាគេហៅលេងជុំគ្នាមួយតើដល់ពេលគេហៅទឹកអស់ចិត្តទៅគេឡើងមកអង្គុយអាំងថ្ងៃនេះខាងនោះមានជាលក្ខណៈគ្រួសារនេះអានេះជាលក្ខណៈគូស្នេហ៍អូយបើខាងនេះវិញគេលក្ខណៈគ្រួសារនេះអូយខ្ញុំឆ្លាញ់អាទូចនោះដល់ហើយនោះដូចដើរចូលក្នុងលាងភ្នំទីកពិតសបនិមិត្តទេគេធ្វើអូខាងនេះអាងទឹកនេះអ្នកនៅស្រុកនេះហាគេស្លៀកអត់ខ្លាចចិត្តទេ
จังท่าสรงนั้นสปิมชูดบักเกน้องวิจารณ์ทอดมาดาปนายยมไปทอดจอมเกมน้องยมเอียนจนูเกยมมาเซอร์เฮียนทอดแต่ยมจะกักเก็ดกรรมมาปนายเกมมาจากคลนเกน้องเกสเลียลังทอดมาดานะงาสปิมชูดเกนั่งในช่วงใดยมนั่งสตางตึกเสน่ห์เสลียสปิมชูดแต่ยมมาเฮียนทอดมากหลายรีสอร์ทนี่ยมสนะในขนมเบียร์ดิ้งเล็กปมวยฮะแล้วนี่ยมในเบียร์ดิ้งเล็กได้chỉเล็กปีจังไงฮะแล้วนี่กระป๋องตะด้าเตอเบียร์ดิ้งเล็กปมวยโอ้ยทมอ่ะกลายนี่ทมอ่ะมันดังชั่วโมงไอ้แต่บองใส่กอดนอนมาหยบมันมาด้าphảiจะตรงได้จะตรงมองบุญกันละมองดับจะมายำตะโรมชั่วโมงเกมรีสอร์ทเกนึงชั่วโมงไอ้ก็ทมละเบิ่งละเวยบักเกโดยchỉชั่วโมงไอ้cái bàn này crack ấy bàn này crack cái mấy nhỉจะมายำตะโรมชั่วโมงเอาถ้าจะยำได้ชั่วโมงเกนนั่นเลยนึงโอ้ยเนี่ยฝ่ายยากาเกสะอาดนะสละใต้มาดองนี่เนี่ยนะครับนี่ตัดเพียบในขนมรีสอร์ทมวยนี่โอ้ยอากีต่างอันนั้นสตากีบ่กลายรีสอร์ทนึงยำดังท่าเกมีนสระประมาณเบียดดิ้งไงประมาณอากีแต่แต่ก็รอดังท่ายำในอากีเลยบมวยฮัลโหลนี่ยำตุ่มดาวมาดาวอากีเลยใบจังยำตระดาวเราอากีเลยบมวยกระปงตะกัดหักล้วนไอ้พายจิมเวงเพลยำกระปงกระตะล้วนไอ้เวงเพลโปรเลยยำนึงมันไอ้แต่เราคนนี้สันไอ้น่าอากีเลยบมวยแต่สะอาดนะบางคนน้อยทอมจีดแต่เจ็บในครั้งเหมือนกันให้พี่โยมาชราเนาะกรุบอากีต่างอ๋อจะอีดมันชราให้หนูเหมือนเนี่ยบางคนแบบนี้เนี่ยเหมือนยังเคยยำได้กัดเตียนมวยเนี่ยเตียนนั่งเดี๋ยวยังไอ้ได้จันไหนเอาไตรเอาตาเอาไอ้บานนะนี่เคยคิวแต่เจอเกโชจำได้จันไหนเอาไตรขนมนงทุ่มทมอได้ก็สะอาดมาดอกลายเกนี้กลายสัตว์ในเกนี้มนุษย์ในจมูกทอมเชียดในจมูกนี่มองสัตว์ไอ้วิอัศคลาดเยิงนี่ไปสั่งมวยเยิงมองอะเก่งเงี้ยชายมากับไอ้เยิงโรยจันไหนโรยโอ้ยถอดเป็นนี่เตอร์จะจับเนยจ้ะนี่นี่เพลย์โจลอากีได้ยำสนับในไงนี่ชั่วโมงเกโดยเฉพาะบ้านในคริกจังไงบางคนยำอัดบ้านอาณาซอเต้เมาหยบมันละเวยพองเก่งตามลานละโหดเสียประเด็นมาดาวกระไหลบองใส่กระทะมาดาวกระไหลเก่งไงบางทีจะเก่งบัดแต่ไปบรรลุล้างพญะบันดังท่าโอ้ยกระไหลเก่งนี่ทมไม่สะอาดมันนี่ยำดาวตะโรอากีได้ยำโจสนับเนยนั่นนี่แหละขณะแค่ห้าหมายถึงบางคนระเบียบท่าคือมีประตูเอาเยิงจังนะแต่ได้ยังไอ้ดำใบชมโฮมไอ้ยำขนมหนังบานจุ่มคณีจังเตอคือมีซอมแบบเตะใบไอ้เอาเยิงมาเสร็จมองเนี่ยสะอาดนะพอยำโจจัดอะไรเนี่ยคิวไอ้มือมองมีนสำรับทอมจีดไอ้จังนะเขาอันนี้ทวารไฟนึงยำเนื้อทวารลิปมวยอันนี้ลิปแพมไหมตาเขาเลยบางคนตัวเราลิปมวยวิ่งโอ้ยนี่ทมอ่ะดำเวงให้เป็นแมวนั่นก็ถือมีนเอาอย่างđượcสายใดจังไงก็มีนกี่หาใส่เกลือนั่งปล่อยไปตะกรอยđượcสายใดนั่นนั่งจัดน้ำทายังไอสแกนโจประตูยังได้สนับในบานจังนะเลยยังได้ตะเวงมองเวงวิทมเป๊กให้ยังได้มาพองเลือกตะโบงเนี่ยมองโปนเนี่ยเกียร์เกยมวยนั่งเนี่ยในขนมตีกรองนี่พายจะเกสกอลเลยก็เกเคยรูปเพียบเกสกอลเลยกี่อันนึงเวลาบ่อยเวลาขบายดัสนีเวอร์ในขนมรัฐฟลอริดานี่เกมีนดัสนีเวอร์บนในแคลิฟอร์เนียเกมีนดัสนีแลนด์นั้นยมบานเตอมาไงได้เตอปีปรึกดามองแผ่ยมใจมาเว้นให้กระแทกยมทาไปละเอียดเกมีนบันกระจุยบันไอจังงั้นนะจังเลยนี่ยมดามาดาละเคียมวยเตี้ยได้ปะฮาเจตไรไว้อันนี้ฮะยมขอไปให้เลยยมตะมือเล็กสั้นหลายนี่ไปทมนี่โอ้ยทมคลังเหมือนเดิมจังยมสังคมทานเลิกนี่ยมนั่งเหมือนเขาเตะผัวไอ้อะไรแผลมาเลยประมวยเวนักเกียร์คณีเตะแต่เกียร์ยังยมแมวเหมือนยังเหล็กปรำเบงฝึกมั่นจังปีอากีตีมวยแมว
chẳng nhom về nhà kia lại bông đào rờ sừng khâm thắt trái cho ô à kia này đi về nơi trào nó hay các sự điện kia trái nâng dương mà nè sọc phum đi phong đa bay tại ấy nè trái nè cái lệ bầm môi nè thế cái đã thơ nè lệ bầm môi he he nhom này à kia môi nằng rồi cái lạnh kén khơi bên hai bên mà phật ôi sạch bên tên ôi sạch này đây nè không tự lý chứ building tầng O nâng á kia tầng O nâng á cứ thật nó không resort tầm một vậy ôi nhỉ nhom slide nên ní sờ bố ấy chứ nè ok ấy nè mò sờ đỡ thứ ngay vậy nè này giờ nâng cổ săn bass anh kê tái cái tầm đỡ luôn kì nè ơi thật luôn slap nè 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 mình đã thấy việc tệ mình nuốt trao nữa mình không làm mà còn nữa ta còn tha tờ lót cái này ní mình nuốt sát nơi sọc đông rong mình ní cho mỗi khi lời đa ở nơi resort kì lời nhầm đa kia tị buồn này ôi nhỉ xa ta nhóm sẵn là kia tị bầm muội hay là ní cứ trong cái bông ta vùng về nhóm rồi plei ta kia tị bầm muội cái nhập đa cả cái lại cái hai cái này ở Spain sầm rạp ao chấm này trai là ní cái miếng trai khoi face nhầm đặng khai hai ấy bông bông mua kê ní cái tranh mà lên dơ nghe hello baby ôi thùng nó làm một phần này cái thơm mà hom nên cái trăm chừng này con này ní đại chừng này bàn không mà ní bắn tía mình thầm đa đi đây dân tâm một tiền mà ngày đi nhầm về pi đơn ấy nên nắng không thật mấy về mà xa lớn về mà xa thì lấy bông đa đâu cả lại tơ vinh phần này nhầm chừng nam nhầm thọp đa cắt tiền thì mà đỡ cái thông phê dân ta tại vì trẻ anh phần đó xong này xong cầm bờ rằm bà sân chiêm về ấy cho xua cái lại information center cái lại cái đó bỏ miền tới cái phép lợi giờ ngày hai bà thầy dân chơi cho xua cái mình chăm bài cho xua của bạn đài bà mới nẹt sò ấy bà mới nẹt sò cái miền plạ bạc cô cái prap á panty á thầy dân nền ná hay dân cua ta đo cái lại nát là mấy bàn ta đo cái lại kênh dân vinh sầm khán dân trừ school kia để dân nơi kia lênประมาณhơi lên tập tục bao giờ hay chuồn đi ประมาณ từ ui thum nè ôi nhắm thọt lại những video ấyคือ bị thông pê mà nè ôi mình thầm mà ta thôi luôn ôi không mà nó đừng cào á đừng màn cả lỗ tê cây mía luôn cây ạ ôi thum màn bởi dân khơi viên trái giọt sao đăng với thông mà này pe tia hai mà cả ba bạn dân đằng pe để tia hai mà cả ba việc bọc bánh tia đồ à mùi nước bom bi hả qua mùi nước xa tại nhân sao lại nhà mùi nước sầm mơ bên tịnh mở đây nè nè ta nè cầm phong tay ti nè lục lộn mà luôn khế nó ui sao ăn mình tên đăng màn cả lỗ thế lục ơi mơ là một con ăn này không nặng lỗ ơi cây này này đi xa ta nè phải là cà phê xem là kia tìm vào muối và hai chị kia muối nè nhầm đào từ mới plạ sân nhầm mau nếu nhầm chơi cho lá mà rạp Dubai với bộ kia po anh trắng nơi Dubai cái miền cái hai po sầm coi tí trong kia sandstone po mọc sạt kia nữa po sạt kia nè chẳng hay làไปkhởi kia po nâng có bạch suối chơiจะล้ำนั่นเนาะแต่ก็เป็นแม่แน่นี่ในสหรัฐอเมริกาที่กรุงออร์แลนโดในน้องรัฐฟลอริดาhay cái lại này nhung cùng kê ní chi resort muối đàn nơi cả ba Disney World khi em thọ tới Disneyland nơi California mà đón tại Disney World ní ấp ban tới té pro lục vội vơi cả là dân mơ tây nâng pan nâng hái nhung rô plei tới cái lại nhung kênh xanh nhung viện pi đón ngày ngày nâng hai việc thông pé hai chị plei ní anh trai này của nhóm thọp đa cắt nâng cá bị ngày mà đón này
cả pi mong đập môi đập pi nhầm viện mà đơn á nhầm đa ok mà trùng lời ní nhầm viện xa tham mà đơn tiết tay nhầm đa chọt cái lại ní thử nhầm cái thật rồi nè đó cái lại ní nằm một cái miên cái hai cái đa phải cho bom miên cái information board cái nó cái miên môi tiệt cho mấy nhầm ta đào mơ nằm một sân ôi sao anh lộc ơi resort cái mua ấy cái Bunny Creek chắc nghĩ cho mấy nhầm tụi mưa sao mà đông tiệt bông bố nè mơ video mà còn chỉ ngon lênคุณเทียมมาดาวกันไรนี้ทอดวิดีโอเกลังมากันเนาะให้อัดสกอลชั่วโมงกันไรเก๋เนี่ยกันไรนี่ยังจังประหารจูนบางปองต่างกันนี่ในขนมรสฟลอริดาวิตัยแต่มีนสัตว์กระเปิดหรือสัตว์ปัวในไปเดมีนบังทอมชีตนะจึงให้กระดาษสัญญาเอายังดังเนี่ยใครเนี่ยไกลโลมีนสัตว์กระเปิดหรือกับสัตว์ปัวจึงให้สมัยยังนั่งกลมจอกเตอร์ไฮตึกในขนมนังหายังกลมเอาจุ่มไหนเตอร์ปัวสัตว์เปรย์จังเริ่มหมกนักกีฬาสัญญาท่ายังไอเอาจำไหนสัตว์คอยฟิชไตรฟิกบานบรรใต้สัตว์เปรย์เซ็งถึงอ๋อกีฬาอย่างไอเยอะนั่งโยมาเอาจำไหนวิเตดูท่าท่ายังสาวสัตว์ชายสัตว์ไอจังโยมาเอาจำไหนสัตว์อันนี้เกิดบานเนี่ยอันนี้วิจิตรเทียนสปาร์ตผิวบักเกะเนี่ยเห็นไหมอ๋อเกิดเอาผักเตะนะโนบีเอาเมียมาผักบีไอใหญ่ๆนี่เตะสลังตรงนี้ฮะสดับถนอมกี่หล่อกลายนะเกี่ยอนุญาตเอายังเธอไอ้เกษตรปรับยืนเอาไว้ได้เกี่ยมันอนุญาตเอายังเธอก็เกี่ยปรับยืนโดยขณีลูกสเปียนยำดามาเหมือนอาเกี่ยยำสนานได้ไปให้ชิมมาดมนี่ไอ้มองบอลอักนี่ยำตะเมอกลายกระดาปอมเหมียนกี่สันยังดาเมอกระดาปอมเหมียนปลุกยังคือชีเนี่ยทำไมในตีนี่ยำตะมาดานี่หยกมันมองบุญอ๋อเนี่ย you are here ยำเนินหนังนี่ให้ยำเนินอาเกี่ยเลยประมวยอ๋อดาkhỏi nhìn tĩnh nè ta bóng bổ này nhâm rau khơi cả lại nhâm nơi rồi nhâm tà kia nhâm xanh vùng biển chỉ là tivi cái nón ngày nghi ơi sạch nè đàm chơ cái thông thông ha nè lời tờ ở kia nhâm sạch này hai lực tim muối ban mặt đo resort thùng vào pan này về nhảy nhảy chẳngแต่สะอาดนี่สะอาดนะยมสลังปะยักษ์ในรัฐแคลิฟอร์เนียวิสะอาดมาแบบในฟลอริดานี่สะอาดมาแบบแต่ไอเดียยมสลังจึงเกมพอดในฟลอริดาคือมนุษย์นั่นนี่ก็จะจัดดาวเชอจังให้กลายหน้าก็กรีนได้กลายหน้าก็เคียวได้เห็นไหมนะเป็นยมมาฟลอริดายมตังโกวัดอะผัวเพลย์คลาไปยังจีเตอร์ยังเคยดาวเชอทมคิวให้มินตักต่อหนึ่งโกวัดยังมันมีกูตึกมีกระสันตึกหายมันมีดามเชือกดามออมจุ่มไปหนึ่งแต่ไปในฟลอริดานี่ยังจีเมาส์ยังเคยมีตึกมีดามเชือกมีไอฉันนึกเคยซิมเรียบให้ใครโจชน้ำใจเตี้ยโอ้ยซิมเรียบดังสบายไม่คลาดเตี้ยลูกเอ้ยอะไรนี่คือขยำบางมาดาลาเกสนาในซาจีทำไมมาไงนี่เวงปีดองใหญ่แมนมีเพียบคลาฮันสบายมากเวงให้ทอดวิดีโอปรับเนี่ยมือเตี้ยมันธรรมดาโอ้ยนี่ยมกระทายยมอัดเวนี่เลยนี่ไปหายจะตรายชอบยมตะเมอสันอากียมสนันเนอทาวเล็กปมวยอันนี้เล็กมันเต้อันนี้เล็กแปรมนั่งแปรยมเวงที่ไหนทาวเล็กแปรมเล็กปมวยไปจะนึกเรายมตัวเวงสันโอ้ไปจะครั้งนอกโอ้ดาวมาดอลให้บัดเข้ากันไหลที่โลกเอ้ยโลกเพราะว่าcái tầm mùi một cái tầm mùiเข้าตาขังมุกได้เกะได้ทาเกียนั่งเหล็กมันเนี่ยพายจะตรายว่าเหล็กนี่ฮะอันนี้เหล็กแปรมมุกนี่ให้มาตาเฮ้ยไปทมเนี่ยสะอาดนะนั่นนี่ฮะสลับเนี่ยสลับมุกสลับหมดเนี่ยสระนี่ฮะบัดตัวใบเจกะไหลนั่งมีพิวจรานหรืออูออย่างนาก็ได้ก็อัดพลังได้ตำรวจเกนี่คือเนี่ยสระนี่โจจัดสงัดสมใบตันใหญ่ขณียมใหญ่แม่เป็นยมมาสระอเมริกนี่ฮะแต่เจี๊ยยมปรังจึงมนนะยังจำสดับเกจึงมนไปพวกเนี่ยสระนี่เอาโจจันใหญ่โลลาเตโจจันใหญ่เต๊กโอ้ในเคยไงอาเกเลยปมวย
ត្រូវហើយខ្ញុំមកដល់កន្លែងនេះវិញអូយបាត់ពិសោធន៍ខ្មាស់គេណាមួយថ្ងៃដើរវង្វេង2 ដងណែលើកនេះជឿជាក់ 100% មិនខុសទេមកដល់វិញហើយអាចជាលេខ 6 លេខ 6 លេខ 6អាចជាលេខ 6ឃើញបងប្អូនភ្ញៀវច្រើនណាស់ប៉ុន្តែនេះគេមានទ្រលាប់ល្អគេនិយាយអីស្ងាត់ស្ងាត់ហើយមានញញ៉ៃទេណែទីបំផុនខ្ញុំមកដល់ហើយអូយលេងវែងហើយដល់កន្លែងសម្រាប់ហើយ